បាទជម្រាបសួរបងប្អូនយើងដល់ម៉ោងដាក់ចំណីត្រីទៀតហើយនេះយើងប្រមូលនៅគូគូនេះលោកបាយកោញឲ្យយើងខ្ញុំដាក់នេះក្នុងនេះខ្ញុំដាក់អាសូឡាផងហើយត្រីនៅក្នុងនេះវាមានចូល100គីឡូដែរយើងចង់ដាក់ក៏បានមិនអាចដាក់ក៏បានចំណីនឹកឃើញដាក់ទេប៉ុន្តែខ្ញុំដាក់ខ្លះអត់ខ្លះហើយយើងប្រវល់អញ្ចឹងទៅដល់ពេលដាក់ទៅវាអត់រលាយបើយើងប្រវល់នៅគូគូពេកពេកធ្វើឲ្យវារលាយណាធ្វើមានបាក់នឹងការស៊ីបន្ត្រីបើយើងដាក់ຕ້ອງយ៉ាងទៅទៅបោះទៅក្រមក៏វានៅជញ្ជក់ដែរប៉ុន្តែខ្ញុំអត់ទេខ្ញុំដាក់លើនេះតោះទៅមើលយើងដាក់នៅអាងវិញបើយើងឲ្យវាស៊ីមកធម្មជាតិនេះយើងមានការចំណេញច្រើនមិនត្រូវជាចុះហើយបើបងណាបងប្អូនណាចេះអីអាចតើទៅមកខ្ញុំបានខ្ញុំនឹងបង្រៀនពីវិធីលាយគ្រឿងបវរឲ្យត្រីធំលូតលាស់លឿនអ្នកបងប្អូនមើលហើយវាស៊ីវាអត់រលាយទេហើយវាអត់ខូចទឹកទៀតបើយើងវរអញ្ចឹងបើយើងវរនៅពេកពេកពេកដាក់ទៅវាស៊ីបែកធ្វើឲ្យទឹកខាប់ខាប់ខូចបើយើងវរអញ្ចឹងអត់មានខូចទឹកទេបងឃើញទឹកតែថ្លាប់ឯងហើយវាស៊ីមួយជួបវាមួយជួអញ្ចឹងវាអញ្ចឹងហើយនេះអានេះក៏ដូចគ្នាដែរនេះឃើញមាននៅដុំដុំអញ្ចឹងយ៉ាងវាអត់ខាតអត់ខូចទឹកបើបងប្អូនបបរនៅទាំងរៀកទាំងអីនៅប៉ែប៉ែនោះវាដាក់ទៅធួរលាយបងបោះទៅអញ្ចឹងគឺលាយបែកមកពេលខ្ញុំបោះទៅមើលបងមានឃើញលាយក្នុងទឹកហ្នឹងអត់មាននេះអញ្ចឹងការចំត្រីវាជួយឲ្យយើងកាត់បន្ថយការយល់ធួរយើងបានប្រាក់ចំណូលគួរសមណាការចំត្រីបើយើងចឹមតាមស្តង់ណាបើយើងអត់ចឹមតាមស្តង់ណាត្រឹមត្រូវទេព្រោះយើងខាត់បងច្រើនហើយអ្នកខ្លះគាត់ចឹមត្រីអធំអ្នកខ្លះចឹមទៅងាប់ស៊ីគ្នាអញ្ចឹងទៅណាអ្នកពេលបងប្អូនកុំស៊ីនេះយើងកែទឹកឲ្យពណ៌នេះឃើញណាឃើញពណ៌ហ្នឹងវាថ្លាវិញទឹកអត់មានធំស្រយទេយើងប្រើសុទ្ធយើងប្រើម៉ូទ័រអុកស៊ីសែនមកគ្រាប់ខ្ញុំប្រមតអុកស៊ីសែនទូចមួយប៉ុណ្ណាប៉ុន្តែខ្ញុំរត់ខ្ញុំបំបែកវាខ្ញុំកែវាខ្ញុំរត់បានច្រើន3អាង4អាងនេះទីជាងស៊ីអាសូឡាដល់មកឌូអាសូឡាស៊ីឡើយនេះបងប្អូនឃើញហ្នឹងហើយបងប្អូនណាចង់ចេះចិញ្ចឹមអីអាចតទៅមកខ្ញុំបានលេខទូរស័ព្ទ0965311001ហើយលេខមកតាមទៀត088 9022 9088 22លេខ9គឺក៏មកផ្ទាល់នៅឃុំនៅខេត្តត្បូងឃ្មុំស្រុកញាក្រែកខុំណតៃខុំគូនវាឬក៏ចង់បានកូនត្រីឬក៏បានចង់បានម៉ាស៊ីនកសិកម្មស៊ុនសូនចំណៃអីនេះពេលល្ងាចខ្ញុំឲ្យស៊ីបបរពេលថ្ងៃខ្ញុំឲ្យស៊ីចំណៃសូនខ្លួនឯងណាបងមិនម៉ាស៊ីនម៉ូទ័រអុកស៊ីសែនខ្ញុំណៃនោះមកកែមដាក់ដល់ណាលូស៊ីឆ្អែតខ្លាំងណាស់